ន្លះវាចេញលឿនហើយតែភ្នែកមើលមកលឿនបាច់អេតអមក៏ដើម្បីសំលុយឲ្យបានគ្រប់យកទៅលេងសៀមរាបហើយសៀមរាបថ្ងៃបើហ្នឹងហើយទីមួយយើងដឹករួចរាល់ហើយឥឡូវអែបចាប់ដើមទាញហើយទាញយើងពីម្ដុំជិតវត្តសំកសលអេវត្តបុកពុះនេះទៅយកធូបកាហ្វេក្នុងពេទ្យរុស្ស៊ីភេអែមត្រាជើងឲ្យយើង1100ទាញហើយ តម្លាក់ការងារធូបកាហ្វេហើយហើយខ្ញុំបានការងារកក់មួយគឺ Grab Express យកពីម្ដុំបឹងកេងកងទៅ40គេទៅក្រៅក្រុងទៀតដែរដល់ពេលខ្ញុំចាំផ្លូវទឹកថ្លាពេលល្ងាចអត់សូវស្ទះបានទេស្ទះទៅពេលព្រឹកណាខ្លាំងតែពេលព្រឹកស្ទះតាំងពីពេទ្យរយ៉ាល់រហូតដល់មកលើស្ពានតាមការដីហុយនៅតែស្ទះទៀតរូម៉ែធ្វើការជួយការម៉ោង8វិញទៅដល់ម៉ោង8ហើយមិនព្រមរាំងហើយយើងអ្នកដឹកក៏មិនត្រូវឈប់ដែរព្រោះអីការងារមានច្រើនអញ្ចឹងយើងត្រូវប្រយុទ្ធឲ្យឈ្នះជាមួយភ្លៀងព្រោះភ្លៀងមិនខ្លាំងទេលឹមប្រយប្រយហើយការងារយើងមកក៏ប្រេកប្រេកមកដែរដេយកគុយទាវមួយជូនភ្ញៀវឡើងយើងមកចូលក្នុងបរិយទៅក្នុងវាអារម្មណ៍មួយបែបធម្មជាតិទាំងសួននៅក្នុងបរិយស្អាតបងប្អូននេះបរិយ OPD ផ្លូវ2004ស្អាតតែបងប្អូនអត់មានម្ដងទៀតពេលថ្ងៃចេញថ្ងៃនេះជាក់ជាក់គេងទៅខាងម៉ោង10កន្លះឥឡូវម៉ោង3ហើយខ្ញុំចាំហាងហើយជិត20នាទីដែរឈ្មោះហាងតាខុសនៅផ្លូវ350ហើយមិនដឹងថាហាងនៅណាទេទៅទៅទៅម្ចាស់ហាងគឺគាត់គាត់ជួនជាបរទេសមិនដឹងថានៅណាប្រកបទេចាំព្រាវព្រាវនៅក្នុងចិត្តពូស្លែងចាំមើលគឺចុចរីឌីសិនតែដូចប្រហែលប្រហែលមានគ្នាយើងខាងក្រែបម្នាក់គាត់មកពីតាផ្សេងដែរចាំមើលសិនយកហូបអីហូបតម្លៃតែ36000បងប្អូនមើលហើយថ្លៃសេវាជើងមក2200ជីម៉ាតមកបងប្អូន3ដល់1គីឡូជាងទេតែជីអត់នឹងហើមមកព្រោះអីដោយសារវាអត់មានថង់ឲ្យកាន់អញ្ចឹងយើងមានតែអីដាក់ក្នុងសុងនេះថ្លៃដែរហើយហើយជីមកខិតខិតកិច្ចត្រឡប់រហូតពេលមកដល់នេះឡើយខ្ញុំបានការងារមួយហើយនៅធនាគារសិនអានជាប់ក្រសួងមហាផ្ទៃដឹកយកទៅកាណាឌីយ៉ាជិតវត្តភ្នំបងប្អូនអត់កា បងអរគ្នាក៏ពីយើងដាក់ Express ជូនភ្ញៀវនៅកាណាឌីយ៉ា Tower មកឥឡូវខ្ញុំបាន Express ពីកាណាឌីយ៉ា Tower ហ្នឹងទៅស្ទឹងមានជ័យនេះបោះឈប់តែម្ដងយើងអង្គុយចាំអត់ស្ទុះមកលើ Grab Food ចូលហើយ Brown Coffee 2បងអើ Brown Coffee ប្រហែលជា2បងហ្នឹងអូ QB មួយ Brown Coffee មួយ OK ចាំគេដើរខាងនេះខាងនៅ OBQ 7ក៏ផលិតរូបនេះ Yeah, boy. សូមថាសូមពេលយើងដាក់ដឹកណាសួស្តីយើងតាំងពីចូលដំបូងហូតដល់យើងចេញអរគុណយើងទាំងអស់គ្នាស្អាតតែរូបគេទាំងអស់គ្នាខាងចឹងចឹងចាំ1ម៉ោងគាត់ខឹងដែរ មកលេងសួរថាមហូបដល់នៅអីនៅគេមិនឆ្លើយអូអាហ្នឹងចាំដល់1នាទីមានអារម្មណ៍ថាយូរវ៉ាតែឥឡូវយើងមកដល់ Brown Coffee ហ្នឹង OK ការកំងពីរបងយកទៅបឹងរាំងនេះខ្ញុំបាន Express មួយហើយ Express នេះតម្លៃអែមកលេខក្រេម8 Oh my god នេះតពីមកដល់ទូកំខ្ញុំបានការងារមកភ្លុកទៀតហើយភ្លុកគេថា2ការងារទី1នៅ Chip Charlie ហាងនេះឥឡូវជាប់ចំណាត់ថ្នាក់ជាហាងយូរក៏មុនពេលតែនៅប្រូប៉ូលីនេះតែយូរនៅលើហាងឥឡូវនេះជាប់ចំណាត់ថ្នាក់យូរណាស់យូរមកបានមួយទទួលបានការកំងពីហាងផ្សេងគ្នាទៀតហើយមួយដល់មួយដល់គេខ្ញុំបានការ order ពីប្រូប៉ូលីនមួយមកឥឡូវអឺមកដល់ជួយបាយជីកមកដល់ផុតកន្លែងស្ទះស្ទះហើយងាកម៉ោង5ជាងហើយដឹកមកដល់ទីតាំងភ្ញៀវគឺនៅ អត់បងដឹកបងប្អូនអត់បងដឹកជិះដើរលេងថតទេសភាពឲ្យបងប្អូនមើលអសលេងបានសេបសេបសើសើមែនអស់ហើយបងប្អូនណាអឺដឹកគេមកថាដឹកច្រើនបងបានលុយច្រើនអត់ហើយដឹកច្រើនបងលុយមួយញីប អើយសេវហ្មងសលេងណាស់សេវអត់បាច់មួយខែបានការកំងហើយបងប្អូនអរគ្នាដើរតិចសក់គីឡូញ៉ាំតោនោះពីដឹកខូតឲ្យហើយភ្ញៀវនៅក្នុងបរិយនឹងដែរទេខ្ញុំប្រាប់ឲ្យថាបាល់ ថាយើងគិតថាអាចបាល់ស៊ីចុងម៉ោងចឹងណាចឹងឥឡូវខ្ញុំចូល Express ចុងម៉ោងឲ្យបានបាទបងនេះ7000ជាងអឺគិតថាវាអាចផ្ទុកចុងម៉ោងហេបងប្អូនទាំងគ្នាបន្ទាប់ពីខ្ញុំជិះមកដល់គិផ្ទះហើយដាក់គោលដៅមកឲ្យអត់មានបងទៀតចឹងខ្ញុំសម្រេចថាបិទអនឡាញត្រឹមហ្នឹងពួកអីម៉ោង8:49ហើយមានដឹកលើសម៉ោងហើយចំណូល